សួស្តីអ្នកទាំងអស់គ្នានៅក្នុងវីដេអូនេះអាចសិភៅជួយពង្រីកគំនិតនិងលើកចុះអត្ថបទមួយដែលមានចំណងជើងថាហេតុអ្វីបានជាយុវវ័យត្រូវការពាក្យលើកទឹកចិត្តការឆ្នៃការជឿជាក់ឲ្យខ្លះជាឱកាសស្វែងរកក្តីសុបិនដើម្បីបង្កើតភាពខ្លាំងរសជាតិជីវិតទាំងអស់មាននៅក្នុងសិភៅតម្លៃនៃពេលវេលាមានចំណាប់អារម្មណ៍សុខអ៊ីនបក់មកកាន់ផេកជាងខ្ញុំបច្ចុប្បន្នមានមនុស្សខ្លះបាក់ទឹកចិត្តនិងអស់សង្ឃឹមហើយភាគច្រើនគឺសុទ្ធតែជាយុវវ័យដោយសារតែយុវវ័យគឺជាវ័យមួយដែលឆាប់តូតុនឆាប់រឹងមាំហើយក៏ឆាប់ទន់ជ្រាយដែរពួកគេនៅត្រូវប្រឈមមុខជាមួយនឹងបញ្ហាជាច្រើនទៀតមិនថាការសិក្សាការងារគ្រួសារស្នេហាឬមួយក៏នៅក្នុងសង្គមនោះទេពួកគេត្រូវទទួលរ៉ាប់រងស្ទើរតែទាំងអស់ដែលនេះជាមូលហេតុធ្វើឲ្យពួកគេម្ដងមានកម្លាំងចិត្តម្ដងបាក់ទឹកចិត្តម្ដងអស់សង្ឃឹមនៅក្នុងជីវិតរបស់ពួកគេគណៈពេលដែលកំពុងតែជួបបញ្ហាណាមួយពួកគេមិនត្រូវការអ្វីនោះទេពួកគេសុំត្រឹមតែកម្លាំងចិត្តការគ្រប់គ្រងនិងការលើកទឹកចិត្តពីមនុស្សនៅជុំវិញខ្លួនតែប៉ុណ្ណោះដើម្បីជួយឲ្យពួកគេមានកម្លាំងចិត្តខិតខំប្រឹងប្រែងបន្តទៀតជាពិសេសគឺជួយឲ្យពួកគេមានអារម្មណ៍ថាអ្វីអ្វីគ្រប់ចាំងគឺវានឹងមិនអីវានឹងល្អឡើងវិញនាពេលបន្តិចទៀតនេះអ្វីអ្វីគ្រប់ចាំងវានឹងអាចដោះស្រាយបានម្ដងបន្តិចម្ដងបន្តិចហើយពួកគេអាចធ្វើវាបានដោយជោគជ័យនាពេលខាងមុខនៅក្នុងភាពជាយុវវ័យពួកគេពោពេញទៅដោយកម្លាំងមានទាំងភាពក្លាហានហ៊ានប្រថុយហ៊ានសាក់ល្បងដើម្បីចង់ដឹងចង់លឺពីអ្វីដែលថ្មីថ្មីប៉ុន្តែបើនិយាយពីសមត្ថភាពនៃការគ្រប់គ្រងអារម្មណ៍របស់ពួកគេវិញគឺនៅមានកម្រិតទាបនៅឡើយទេភាគច្រើនយុវវ័យពេលដែលជួបជាមួយនឹងបញ្ហាឬការបរាជ័យម្ដងជាពីរដងពួកគេក៏ចាប់ផ្ដើមរៀងចាឬបាក់ស្បាតលែងហ៊ានធ្វើតែម្ដងជាពិសេសនោះអាចឈានទៅរកការធ្លាក់ទឹកចិត្តការរស់នៅជាមួយនឹងភាពសៅហ្មងរស់នៅជាមួយនឹងអតីតកាលដោយសារតែកំហុសខ្លួននឹងការបរាជ័យបន្តិចបន្តួចនោះដូចនេះអ្វីដែលអាចជួយឲ្យពួកគេមានភាពក្លាហាននិងភាពស្រស់ស្រាយដូចពីមុនបានគឺពាក្យលើកទឹកចិត្តរបស់អ្នកនេះឯងកុំកំណាញ់និងពាក្យលើកទឹកចិត្តហើយក៏កុំនិយាយពាក្យដែលមិនសមគួរពាក្យគំរោះគំរើយខណៈពេលដែលពួកគេបាក់ទឹកចិត្តដែរព្រោះពួកគេអាចនឹងគិតថាពាក្យអវិជ្ជមានដែលអ្នកបាននិយាយនោះអាចជាពាក្យដែលសមហេតុផលនឹងធ្វើទៅវិញដូច្នេះការលើកទឹកចិត្តវាពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់យើងគ្រប់គ្នាព្រោះវាអាចជួយឲ្យយើងមានកម្លាំងចិត្តក្នុងការបន្តដំណើរឆ្ពោះទៅរកគោលដៅនិងក្តីសុបិនរបស់យើងអូខេការចែករំលែកនៅអត្ថបទហេតុអ្វីបានជាយុវវ័យត្រូវការពាក្យលើកទឹកចិត្តនៅក្នុងពេលនេះត្រូវបានបញ្ចប់